អញ្ចឹងបាទអ្នកកំពុងមើលហ្នឹងចូលចិត្តលេង classic ណាស់វ៉ែ enter មួយត្មងទៅអើបើអញ្ចឹងឯងសុំសង្ហាមួយថ្ងៃដកលីងធ្វើថែប baby ណាណាមួយមើលហើយគ្រាន់តែ welcome to Mobile Legend ញយៗគ្នាយើងគេរាក់ទាក់គ្នា recall ដាក់គ្នាមើលមុខលៀនដាដាក់គ្នាធ្លែធ្លែចូលទៅចិត្តលៀនដាដាក់អេអេ អញអស់និយាយមក មកទុករឿងដាតសិនតែប្រហែសហ្នឹង enemy លួចបើសបាត់ឥឡូវហើយទៅដល់ហ្នឹងនៅសល់តែតូចបាត់អាធំឥឡូវហើយហើយជាទម្លាប់ enemy មានអាកោគ្នាយើងគឺដឹងតែគេមកហុកបើសយើងហើយតែមើលទៅទឹកដៃកោកោនេះដូចមានកម្រិតដែរហុកបើសយើងអត់បានទេបាន Angela យើងទៅដេញខ្វេះខ្វាយទៀតនោះពេលដែលយើងយកបើហើយឃើញថា baby ណាណាហ្នឹងនៅ recall ដាក់គេតែយើងមានខ្វល់ខ្វាយទេដណ្ដើមអាសត្វទឹកនេះបានហើយគឺអាលូកែតហ្នឹងទៅកាប់ Angela របស់យើងចង់ទៅណាសុំខ្វេះកាប៉េះគូតមួយមើលហើយដូចគ្នាយើងដឹងអញ្ចឹងអាលូកាតនេះគ្មាន damage ទេ early game អញ្ចឹងហើយហ៊ានតែប្រហែសនឹងយើងចាក់កាប៉េះគូតធ្លាឥឡូវហើយតែគេបានផ្ទះយើងហើយយើងថយមកវិញក៏មានទៅណាឆ្ងាយដែរនៅ farm សត្វរបស់ enemy អីហ្នឹងហើយមើលតែថាហ៊ានតែប្រហែសហ្នឹង red buff ហ្នឹងក៏ដឹងតែបាត់ហើយហើយនិយាយមិនទាន់ផុតពីវត្តផង Angela ទៅបើក map ឃើញអាលូកាតកំពុងតែងាំងាំ red buff អញ្ចឹងហើយដល់អាលូកាតរួចខ្លួនទេតោងជាងដាក់ skill ទី2ធ្លាយដល់ក្នុង turret ដើរថយចេញវិញប៊ីសងាប់របស់ turret តែសំណាងល្អងាប់របស់ Harley វិញអូហើយយើងកើតមកវិញខំប្រឹងខ្វេះខ្វាចបាន level 4ឃើញអាលូកាត់គេអស់ឈាមឯណោខ្ញុំតោងជាងតោងតាំងពីជើងរហូតដល់បងចាក់កាប៉េះគូតមួយស្លេនហើយគ្រាន់តែថថកើតភ្លាមមើលខាងខ្ញុំឲ្យខាងគេទៅបើក map ទៅដើមថថលេណាខ្ញុំមិនទាន់បានវាយហ្នឹងចាក់គូតដល់ប៉ោងមួយហើយបន្តទៀតចាំឲ្យយើងមកយកថថយើងយកថថបានហើយក៏ឃើញថា enemy 3នាក់នេះគេនៅជុំគ្នាចង់ទៅណាសេងសេងសេងឲ្យអិនចលាចូលខ្លួនស្មៃមួយសេងសេងងាប់អូហើយសម្រាប់គ្នាយើងណាដែលត្រូវការទិញឬក៏លក់ account អីចឹងណាឬក៏គ្នាយើងបញ្ញាប់លុយអីទៅភេសង្សារធរឬក៏បងស្រីធរអីហ្នឹងគឺគ្មានអីយូរក្នុងបញ្ហាគឺថាគ្នាយើងអាចទិញលក់ account នៅ OPC Online Gaming Store បានកន្លែងគាត់ហ្នឹងគឺធានាទំនុកចិត្តជូនគ្នាយើងយកទៅមួងហើយតម្លៃ account វិញគឺមានតម្លៃសមរម្យខ្លាំងមែនតើវា account នេះចឹងមានតាំងពី Sen Saya ឈូហើយ skin សរុបឯណោះឡើង200 skin ជាង high rank វិញឡើង100 star ជាងហើយសួរថាលក់ប្រហែលលក់តែ28ឡាទេគឺថាធូធូជូនគ្នាយើងបានលេងទាំងអស់គ្នាយកទៅមកអញ្ចឹងបើសិនជាគ្នាយើងចង់ទិញឬក៏លក់ account Mobile Legends អីហ្នឹងគឺថាគ្នាយើងអាចឆាតទៅកាន់ page Telegram គាត់បានឥឡូវយើងងាកមកមើលសាច់ game យើងវិញគ្នាយើងខ្ញុំវាយបើសុកសុកហ្នឹងយូរស្រងបើងាកប្រព័ន្ធកដៃទៅហោបុកកាប៉េះគូ enemy អញ្ចឹងហើយក៏ខ្ញុំដាក់ AT ទៅចាក់សេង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 បានមួយខៀលហើយគ្រាន់តែបានគេមួយខៀលឯងចាំការទៀតរត់ហ្នឹងហើយតោងជាងមកនៅចាំការទៀតងាប់លើហើយកន្លែងនេះមែនតែនទៅថាមកជួយឈូទេក៏ប៉ុន្តែមានបានជួយឈូឯណាឈូក៏ស្លេនឲ្យយើងនេះក៏វេទនារត់ចុះរត់ឡើងចេះសំណាងល្អឡើងជាងតណាខ្វែខ្វាច់ខ្វែខ្វាច់ធ្លាក់មកវិញ Fenrir ដាក់មួយងាប់ពេលនេះគឺយើង respawn មកវិញហើយហើយអីដែលយើងត្រូវធ្វើហ្នឹងគ្នាយើងគឺ clear minion អីចឹងទៅកន្លែងនេះសំណាងល្អជាគេដំ skill ខុសដំត្រូវងាប់ទៅវិញទៀតនេះពេលដែលយើង clear minion ហើយក៏មកយក red buff អីចឹងទៅហើយយើងឃើញថាខាង enemy ហ្នឹងអស់ឈាមក៏ចាក់ម៉ាស៊ីនម៉ាស៊ីននេះក៏ដឹងតែយើងហើយ double kill ហើយបន្ទាប់មកទៀតហ្នឹងគឺឃើញ Harley ណែឃើញមុខគេហៅថាស្ដាច់ក្មេងអត់មានចង់ទៅណាទេមើលកាប៉េះគូពីក្រោយឆាប់ឲ្យយើងភ្លាម triple kill ហើយដែលសំខាន់ហ្នឹង buff ក៏កើតល្មមអញ្ចឹងក៏យើងស៊ី buff មួយសិនហើយវាយខ្វាច់ខ្វាច់ហ្នឹងវិចសាណាខ្ញុំនេះក៏ក្រិចមែនអើយពើមែនមើលទៅគ្នាយើងដូចជារៀងស៊ីពេស៊ីបើសយើងដល់កយើងដល់ហើយអញ្ចឹងហើយទុកយូរកើតទេតែប្រហែលបន្តិចទៀតហ្នឹង enemy វាយអល់ត្មងអញ្ចឹងហើយក៏យើងលេងអាតម្រងរាស្មាច់ហ្នឹងលេងនេះអត់បានវាយគេអីប្រហែលទេតែបើរឿងលួចផ្ទះវិញជំនាញខ្វេះយកខ្វេះយកហើយដៃខ្ញុំខ្វេះផ្ទះមែនណាគ្នាយើងក៏ប៉ុន្តែភ្នែកមើល steak Fenrir នោះខ្លាចគេបាន4 steak 10ងាប់ចេះសំណាងល្អយើងខ្វេះផ្ទះគេតន់